ហេតុនោះហើយមនុស្សយើងអាចអឺកាត់បន្ថយខ្លះអារឿងហូបសាច់ព្រោះអីវាមិនល្អឲ្យសុខភាពមនុស្សទេមនុស្សយើងយើងមើលតាមពីក្បាលឲ្យតង់ជើងវាគ្មានកន្លែងណាដែលសម្រាប់ឲ្យយើងស៊ីសាច់ទេយើងប្រៀបធៀបជាមួយខ្លាជាមួយដំរីទៅជាមួយសេះគោក្របីហើយតចចកជាដើមយើងមើលមនុស្សយើងវាស្តៀងនឹងសត្វអីខ្លះវាដូចសត្វខ្លាតចចកអត់អត់ទេវាមិនដូចទេយើងគ្មានចង្កូមដើម្បីខំហែកសាច់ស៊ីដូចជាអឺចចកតខ្លាខំកកជ្រូកខំកកសេះឆ្លុះអីដើម្បីវាវាវាហែកសាច់ស៊ីនេះតែមនុស្សយើងអត់មានចង្កូមទេយើងមានតគៀមតគៀមយើងមួនយើងសម្រាប់តំពីដូចជាគោក្របីសេះដំរីនឹងយើងអាចកាត់យល់បានថាវិសារជាតិមនុស្សយើងវាមិនមែនស៊ីសាច់ទេយើងស៊ីរុក្ខជាតិទៅបត្រូបើយើងស៊ីសាច់វាខុសច្បាប់ធម្មជាតិហើយយើងមានចង្កូមខំសាច់ស៊ីឆៅបានណានោះយើងចង់ស៊ីបានយើងត្រូវតែយកកំបិតដើម្បីចាក់កវាណាហើយយើងយើងកោសយើងបោចហើយយើងហាន់យើងកាបហើយយើងយកកាបយើងហាន់ហើយយើងយកទៅចំអិនទៀតណាបើយើងស៊ីបាននោះគឺយើងប្រើប្រាជ្ញាដើម្បីស៊ីហើយវាមិនមែនធម្មជាតិទៀតទេហើយនោះហើយវាវាមិនមែនអាហារសម្រាប់មនុស្សទេហើយនោះយើងស៊ីវាអាចខុសច្បាប់ធម្មជាតិបើខុសច្បាប់ធម្មជាតិហើយធម្មជាតិនឹងពិន័យយើងហើយនេះនោះជារឿងធម្មតាហេតុនោះហើយបងប្អូនយើងបើនឹងណាមើលបានคลิปនេះហើយគឺសូមពិចារណាឡើងវិញហើយយើងអាចរៀនរៀនហូបបួសហូបបួសគឺមហូបអ្នកបួសមហូបអ្នកសច្ចាំងគឺมันអាចហូបសាច់ទេហូបតែរុក្ខជាតិបាយហើយនឹងបន្លែផ្លែឈើអីហ្នឹងមើមឈើឬឈើអញ្ចឹងគឺថាហូបពីស្អីវារុក្ខជាតិក៏បានដែរគឺវាត្រឹមត្រូវវាស្របនឹងសារជាតិរបស់មនុស្សនេះក៏ជាហេតុមួយដែលខ្ញុំបានឈប់ហូបសាច់ជាង10ឆ្នាំហ្នឹងហើយខ្ញុំមិនមែនខ្ញុំមើលឃើញរូបហ្នឹងហើយខ្ញុំខ្ញុំឈប់ហូបទេខ្ញុំខ្ញុំឈប់ហូបយូរណាស់ហើយជាង10ឆ្នាំហើយតែរូបខ្ញុំទៅឃើញហ្នឹងទេខ្ញុំហូបតែរុក្ខជាតិជាង10ឆ្នាំហើយព្រោះអីខ្ញុំឃើញវាមិនសមគួរពេលខ្ញុំសិក្សាពីរឿងហូបចុកហ្នឹងអឺរៀនពីពុទ្ធសាសនាអីអញ្ចឹងហើយខ្ញុំក៏ដឹងពីរឿងហូបសាច់វាមិនល្អហើយខ្ញុំក៏ឈប់ហូបដល់ឥឡូវទៅជាង10ឆ្នាំហើយយូរយូរព្រិចបានមួយដុំពីរដុំអីហ្នឹងប៉ុន្តែឃើញវាក៏មិនឆ្ងាញ់ដែរដល់ពេលយើងយើងឈប់ហូបយូរទៅយើងឃើញវាធម្មតាធម្មតាដែលយើងធ្លាប់ហូបរាល់ថ្ងៃយើងមិនបានហូបគឺយើងទ្រាំមិនបានហ្មងហើយបើយើងអាចឈប់បានពីតាមខ្ញុំណាទៅ3ឆ្នាំទៅនេះទៅ3ឆ្នាំទៅគឺយើងមើលឃើញមហូបសាច់វាអត់មានន័យចំពោះយើងទេអានោះយើងត្រូវតែពិចារណាឡើងវិញបើដណាអាចមាននិស័យគឺរៀនណាយើងរៀនហូបបួសទៅមួយមួយអាទិត្យយើងហូបមួយថ្ងៃក៏បានដែរមួយខែហូបមួយថ្ងៃពីរថ្ងៃក៏បានដែរឲ្យតែយើងចេះហូបហូបយូរយូរទៅយើងចិត្តតាបន្ថែមយូរយូរទៅយើងមួយខែ2ថ្ងៃយូរយូរមួយខែ3ថ្ងៃយូរមួយខែ4ថ្ងៃអញ្ចឹងយូរយូរមួយខែហូបមួយអាទិត្យយូរយូរមួយខែហូបពីរអាទិត្យអញ្ចឹងដល់យូរយូរយើងហូបបានយើងចូលសាច់ត្មងគឺល្អហ្មងខ្ញុំសូមធានាបើយើងហូបរុក្ខជាតិយើងហូបឲ្យគ្រប់សារជាតិរបស់អឺធម្មជាតិយើងចង់ដឹងសារជាតិទៅមានស្អីស្អីសម្រាប់មនុស្សយើងយើងអាចឡើងអ៊ីនធឺណិតមើលបានអាអាជាតិខ្លាញ់អាជាតិប្រេងអាជាតិស្ករអាជាតិប្រូតេអ៊ីនអាជាតិវីតាមីនអាជាតិរ៉ែហ្នឹងយើងហូបឲ្យគ្រប់ធនហ្នឹងទៅគឺយើងនឹងរស់រានដោយមមួនដែលមិនបាច់ចាំបាច់អឺហូបសាច់ទេខ្ញុំខ្ញុំខ្ញុំហូបរុក្ខជាតិជាង10ឆ្នាំហើយរស់ធម្មតាអត់មានអីផងរស់ធម្មតាវាអឺគឺថាអាសុខភាពយើងហ្នឹងវាល្អជាងមុនទៀតផងហើយមនុស្សយើងវាស្រាលខ្លួនយើងវាស្រាលណាវាមិនមែនក្ដុកដុកហើយអារម្មណ៍យើងវាស្រស់ស្លាជាងដែរបើមិនជឿបងប្អូនយើងលោមើលមុនដំបូងយើងហូបរុក្ខជាតិវាមិនឆ្ងាញ់ទេវាមិនធ្លាប់ហើយបើយើងហូបហើយហើយយើងមិនសូវមានកម្លាំងទៀតយើងទៅយើងទៅអាមុនដំបូងហូបវាគ្មានកម្លាំងទេហើយបើឆាប់ឃ្លានទៀតហើយបើយើងហូបបានទៅ3ខែទៅគឺវាស្របហើយចាប់ផ្ដើមមានកម្លាំងតិចឡើងតិចឡើងហើយហើយបើយើងហូបបាន3ឆ្នាំទៀតគឺថាសាច់មហូបសាច់ចំពោះយើងនេះវាអស់មានន័យហ្មងវាអស់មានន័យហ្មងដូចជាខ្ញុំមកឡងអាមហូបសាច់វាគ្មានន័យអីសោះអាឡងបើឲ្យខ្ញុំហូបសាច់វាឃើញឆ្អើមឆ្អើមអញ្ចឹងទេគឺវាឃើញដងតិចវាពិបាកលេប វាមិនអញ្ចេះនោះវាឃើញវាកពើមនិយាយចឹងហ្មងឥឡូវមកឲ្យខ្ញុំហូបសាច់ខ្ញុំខ្ញុំកពើមខ្ញុំនិយាយមែនថ្ងៃមិននាំក្មេងទៅប្រឡងហៅហើយទម្លែកសាច់ឲ្យក្មេងហូបហើយក្មេងហូបមកអស់ទម្លែកឲ្យយើងវិញយូរហើយហូបលោមើលម្ដងឃើញមិនដូចជាវាមិនសមគួរសោះហូបវាចិត្តតែបានទេប៉ុន្តែវាតម្រង់ដូចវាឃើញវាថាវាកពើមឃើញតម្រង់កពើមសាច់មិនចឹងនិយាយមែនហ្មងហើយយើងហូបយូរហូបយើងហូបបួសយូរហើយយើងទៅហូបសាច់វិញឃើញវាកពើមកពើមឆ្អើមឆ្អើមឃើញសាច់វាមិនស្អាតទេវាមិនដូចជាម្លែនឡុកផ្លែឈើទេណានឹងនិយាយការពិតហ្មងហើយចុងក្រោយសូមអឺជូនពរបងប្អូនយើងជួបតែសេចក្តីសុខសេចក្តីចម្រើនរឿងនេះគឺជារឿងខ្ញុំជឿមានពិតតាមតែបងប្អូនទេអឺតាមនិស័យទៅចុះបើណាហូបបួសបានគឺខ្ញុំអបអរសាទរហ្មងហូបសាបគឺយើងតម្ដងតិចម្ដងតិចយើងហូបសាបម្ដងតិចម្ដងតិចដោយហូបបានទាំងមូលហ្មងគឺពិសេសហ្មងកុំភ្លេចជួយ share ម្នាក់មួយផងជួយចែករំលែកម្នាក់មួយផងហើយជួយចុច like ជួយ subscribe អីណាមួយផងបាទឲ្យដើម្បីឲ្យបងប្អូនយើងអាចដឹងច្រើនគ្នាផងបាទហើយមានតែប៉ុណ្្នឹងឯងសូមបងប្អូនយើងជួបតែសេចក្តីសុខសេចក្តីចម្រើនសូមជម្រាបលា។